ក្រុមឧទ្ទាមគូទីនៅយេម៉ែនអះអាងរឹបអូសនាវាដឹកទំនិញអ៊ីស្រាអែលនៅសម្ពុតក្រហមខណៈអាមេរិកប្រាប់ឲ្យដោះលែងជាបន្ត ក្រមឧទាមហ៊ូធីរបស់ប្រទេសយេម៉ែនបានបញ្ជាក់ថាពួកគេបានកាន់កាប់និវៀដែលគ្រប់គ្រងដោយអ៊ីស្រាអែលនៅសមុទ្រក្រហមភាគខាងត្បូងខណៈអ៊ីស្រាអែលបានបរនីឧបតវៈហេដ្ឋាជាអំពើភេរវកម្មរបស់អ៊ីរ៉ង់ដែលបានបង្កផលវិបាកសម្រាប់សន្តិសុខដែនសមុទ្រអន្តរជាតិអ្នកនាំពាក្យក្រមហ៊ូធីបានបញ្ជាក់ថាយុទ្ធជនរបស់ខ្លួនបានប្លន់និវៀដឹកទំនាញដែលគ្រប់គ្រងដោយអង់គ្លេសនិងជប៉ុនឈ្មោះកាលាស៊ីឡេដឺធ្វើដំណើរពីប្រទេសទូគីទៅកាន់ប្រទេសឥណ្ឌាយ៉ាង និងមានមនុស្ស22នាក់នៅលើនីវៀដែលជាកម្មសិទ្ធិមួយផ្នែករបស់អ្នកជំនួយជនជាតិអ៊ីស្រាអែលអ្នកនាំពាក្យយោធាហ៊ូធីលោកយ៉ាយ៉ាសេរីបានអះអាងថាពួកគេកំពុងប្រព្រឹត្តលើក្រមនីវឹងស្របតាមបទប្រឋាននឹងគោលការណ៍អ៊ីស្លាមលោកបានបន្តប្រមាណថានីវៀណាមួយដែលជាកម្មសិទ្ធិរបស់អ៊ីស្រាអែលឬរបស់ប្រទេសដែលគ្រប់គ្រងដោយយេរូសាឡឹមនឹងក្លាយជាគោលដៅស្របច្បាប់សម្រាប់កងកម្លាំងហ៊ូធីលោកសេរីបានអះអាងយ៉ាងដូចនេះថាពួកយើងបញ្ជាក់ពីការបន្តប្រតិបត្តិ ការយោធារបស់យើងប្រឆាំងនឹងអ៊ីស្រាអែលរហូតដល់ការឈ្លានពាននឹងអូក្រិតកម្មដល់អក្រអោប្រឆាំងនឹងបងប្អូនប៉ាឡេស្ទីនរបស់យើងនៅតំបន់កាសានិងតំបន់វេស្បេនត្រូវបានបញ្ឈប់ដោយឡែករដ្ឋាភិបាលអ៊ីស្រាអែលបានហៅការផ្លូវនេះថាជាប្រតិការដ៏ធ្ងន់ធ្ងរមួយនៅកម្រិតពិភពលោកខណៈការិយាល័យរបស់នាយករដ្ឋមន្ត្រីបេនចាមីនណេតានយ៉ាហូអះអាងថាអ៊ីស្រាអែលមិនប្រពន្ធនឹងកម្មសិទ្ធិប្រតិបត្តិការឬមាននីវឹកក្នុងនីវៀននោះឡើយ។ សិក្ខាទិលានការមួយជិញផ្សាយដោយការិយាល័យនយោបាយរដ្ឋមន្ត្រីបានលើកឡើងថានេះគឺជាអំពើភេរវកម្មមួយផ្សេងទៀតរបស់អ៊ីរ៉ង់ដែលតំណាងឲ្យការកើនឡើងនៃការបះបោររបស់អ៊ីរ៉ង់ប្រជាជននិងពលរដ្ឋនៃពិភពលោកសេរីជាមួយនឹងផលប៉ះពាល់ជាអន្តរជាតិទល់នឹងសវត្ថភាពនៃភ្លើងដឹកជាជូនពិភពលោកសិក្ខាទិលានការក៏បានបញ្ថែមថាมันមានជំនឿអ៊ីស្រាអែលនៅលើនាវានោះទេដោយបញ្ថែមសមាជិកនីវឹក25នាក់មកពីអ៊ុយក្រែនមិកស៊ីងហ្វីលីពីននិងប៊ុលការីក្នុងជា ក្នុងប្រទេសដទៃទៀតលើកពីនេះយោធាអ៊ីស្រាអែលក៏បានបដាក់ដែសស្ថានាវីណូនោះមិនមែនជារបស់អ៊ីស្រាអែលនោះដែរដោយលើកឡើងថា ការប្លន់នាវាដឹកទំនិញរបស់ពួកហ៊ូធីនៅទឹកប្រតិយ៍យេម៉ែនក្នុងសម្បត្តិក្រហមភីកខាងត្បូងគឺជាឧបតវហេតុធ្ងន់ធ្ងរនៃផលវិបាកពិភពលោក។អ្នកនាំពាក្យរដ្ឋាភិបាលកំពូលរបស់ប្រទេសជប៉ុននៅថ្ងៃច័ន្ទទី20ខែវិច្ឆិកានេះបានបញ្ជាក់ពីការរົບអូសនាវាដោយបញ្ថាំថាប្រទេសជប៉ុនកំពុងអំពាវនាវដល់ពួកឧទៀមខណៈដែលស្វ័យរោគជំនួយពីអាញាធោអារ៉ាប៊ីសាអូឌីតអូម៉ានីនិងអ៊ីរ៉ង់ដើម្បីធ្វើការចំពោះទៅរកការដោះលែងនាវានិងនាវឹកនៅលើនោះយ៉ាងឆាប់រហ័ស។ប្រធាន គាត់តកライលោក হিরো গাসু মাতসুনো បានប្រាប់សន្និសីទសាព័ត៌មានថាយើងក៏ទោះយ៉ាងខ្លាំងចំពោះទង្វើបែបនេះលោកបានបន្តថាគ្មានជំនឿជាតិជប៉ុនណាម្នាក់ស្ថិតក្នុងចំណោមនេះវឹកនោះទេ ពន្តំគ្នានោះមន្ត្រីការទូតអាមេរិកម្នាក់បានឲ្យដឹងថាអាមេរិកបានដឹងពីស្ថានភាពនេះនិងកំពុងតាមដានយ៉ាងដិតដាល់អ្នកនំពាកក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការរឹបអូសយក Nievi Kalasider នៅសមុទ្រក្រហមរបស់ពួកហ៊ូធីគឺជាការបំពេញច្បាប់អន្តរជាតិហើយយើងទៀមទាឲ្យដោះលែង Nievi និង Nievuk ជាបន្ទន់យើងនឹងពិគ្រោះជាមួយដៃគូរបស់អង្គការសហប្រជាជាតិសម្រាប់ជំហានបន្ទាប់ដែលសំស្រមយ៉ាងណាមិញអ៊ីរ៉ង់បានអះអាងថាអ៊ីស្រាអែលមិនបានបង្ហាញភ័ស្តុតាងណាមួយ ได้ทาอีร้อง អ្នកនៅពីក្រោយហេតុការណ៍នេះទេប៉ុន្តែបានលើកឡើងថាដោយសារតែមានការទម្លាក់គ្រាប់បែកជាបន្តបន្ទាប់របស់អ៊ីស្រាអែលទៅលើតំបន់កាសានិងអ្វីដែលពួកគេហៅថាជាអំពើប្រល័យពូជសាសន៍ប្រឆាំងនឹងប្រជាជនប៉ាឡេស្ទីនចំនួនអាចរិចរិះដល់បន្តាំទីនក្រុមហ៊ូធីដែលជាសម្ព័ន្ធមិត្តរបស់ទីក្រុងតេហេរ៉ង់បាននឹងកំពុងបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយនិងបញ្ជូនយន្តហោះគ្មានមនុស្សបើកទៅវាយប្រហារអ៊ីស្រាអែលក្នុងសម្ពាធជាមួយនឹងក្រុមសកម្មប្រយុទ្ធហាម៉ាស់ប៉ាឡេស្ទីនដែលកំពុងប្រ នៅតំបន់កាសាកាលពីសប្តាហ៍មុនមេដឹកនាំក្រុមហ៊ូធីបាននិយាយថាកងកម្លាំងរបស់ពួកគេនឹងវាយប្រហារបន្ថែមទៀតលើអ៊ីស្រាអែលហើយពួកគេអាចកំណត់គោលដៅលើនីវីអ៊ីស្រាអែលនៅក្នុងសមុទ្រក្រហមនិងច្រកសមុទ្រบับอัลเมนเดม